្ញុំសូមបងប្អូនថ្ងៃនេះខ្ញុំនឹងនិយាយរឿងឲ្យបងប្អូនស្ដាប់តាមចំណងជើងថារឿងព្រៀបជាប់លុបព្រៀបព្រៃម្នាក់បានដើរដាក់លុបនៅក្នុងព្រៃពេលឃើញកន្លែងល្អហើយគាត់ក៏ប្រញាប់បាញ់គ្រាប់ស្រូវត្រដាងលុបរួចពួនសម្រងចាំមើលបន្តិចក្រោយមកក៏មានព្រៀបជាច្រើនហោរេរាលើអាកាសឃើញគ្រាប់ស្រូវរេបាយបញ្ដីក៏ប្រមូលគ្នាសំកាំងចុះតែត្រូវមេហ្វូងហាមឃាត់ដោយនិយាយថាស្រូវមិនគួររេបាយទៅឆ្ងាយពីលំនៅឋានមនុស្សដូច្នេះទេប៉ុន្តែត្រូវព្រៀបជាបរិវារជុំទៀះហើយក៏នាំគ្នាចុះស៊ីក្របស្រូវរំពេចនោះព្រៀបក៏អស់ក៏ត្រូវលុបសង្ឃុបជាប់ក្រៀននោះព្រៀបជាមេហ្វូងក៏បានដាក់ទឿម្ដងទៀតឲ្យព្រៀបទាំងអស់រួមកម្លាំងគ្នាដើម្បីហើយបញ្ចុះឲ្យរបើកលុបម្ដងនេះព្រៀបទាំងអស់ស្ដាប់តាមមេហ្វូងហើយក៏នាំគ្នារបើកលុបទៅបាត់ទៅគំនិតអប្រងមិនត្រូវឆាប់ជឿអ្វីដែរផ្លែកនឹងមិនដែរឃើញត្រូវចេះស្ដាប់ពាក្យសម្ដីត្រានរំលឹកដែរសំហេតផលការរួមរំកម្លាំងគ្នានឹងនាំឲ្យឃើញការងារធំដែលលើពីកម្លាំងឃើញបានសូមអរគុណបងប្អូនមកបងប្អូនជួយចិត្តរឿងនេះទីខ្ញុំសូមបងប្អូនជួយចិត្ត like និង subscribe ម្នាក់មួយផងបាយ Tell me pretty lies, look me in the face, tell me that you love me.